លោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់នៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវនៅថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីរវិវរណៈជំពូក 3 ខ 1 ដល់ខ 4នៅក្នុងចំណោមក្រុមជំនុំទាំង 7កន្លែងសម្ដែងនៅក្នុងព្រះគម្ពីរវិវរណៈក្រុមជំនុំសិទ្ធិនេះជានិមិត្តរូបនៃក្រុមជំនុំប្រូតេស្តង់បច្ចុប្បន្ន ចលនាក្រុមជំនុំប្រូតេស្តង់ចាប់ផ្ដើមពីឆ្នាំ1595ត្រូវជាឆ្នាំលោកម៉ាទិនលូធើយកឯកសារទស្សនកថា95ករណីទៅបោះភ្ជាប់លើជញ្ជាំងព្រះវិហារគ្រីស្ទសាសនានៅទីក្រុងវីតិនប៊ើកនៅប្រទេសអាល្លឺម៉ង់ចាប់តាំងពីឆ្នាំនោះមកពិភពសាសនាគ្រីស្ទមានការបែកគ្នាជាពីរមួយហៅថាក្រុមជំនុំរ៉ូម៉ាំងហើយមួយទៀតហៅថាក្រុមជំនុំប្រូតេស្តង់ ក្រុមជំនុំប្រូតេស្តង់ស្រែស្រង់បានសេចក្តីពិតជាច្រើនឲ្យល្អឡើងវិញតែមិនមែនទាំងអស់ទេក្រុមជំនុំនៅទីក្រុងសឺដេសបាត់បង់សេចក្តីពិតយ៉ាងណាក្រុមជំនុំប្រូតេស្តង់សព្វថ្ងៃកំពុងបាត់បង់សេចក្តីពិតក្នុងព្រះគម្ពីរយ៉ាងដូច្នោះដែរដើម្បីបញ្ជាក់សេចក្តីនៅក្នុងមេរៀនរបស់យើងលោកគ្រូគង្វាលគង់ផនឈុននឹងធ្វើការបកស្រាយសេចក្តីខាងលើនេះដោយតទៅ គម្ពីរវិវរណៈជំពូក 3 ពីខ 1 ដល់ខ 4ឯបាវចនានៃជំពូកនេះគឺនិយាយពីក្រុមជំនុំក្នុងលោកជាភាគបន្តឥឡូវនេះសូមយើងពិចារណាពីបរិយាចសារជំពូកក្រុមជំនុំសាដេសនៅក្នុងទិដ្ឋភាពទាំងមូលនៃក្រុមជំនុំរបស់គ្រីស្ទបរិស័ទក្រុមជំនុំនៅទីក្រុងសាដេសជានិមិត្តរូបនៃចលនាក្រុមជំនុំប្រូតេស្តង់ចលនានេះកើតមានឡើងចន្លោះឆ្នាំ1600ដល់1700នៃគ្រិស្តសករាជ ចលនាប្រូតេស្តង់ចាប់បដិសន្ធិនៅថ្ងៃលោកម៉ាទិនលូធើបានបោះភ្ជាប់អត្ថបទទស្សនកថា 95 ករណីនៅលើជញ្ជាំងព្រះវិហារមួយកន្លែងដែលស្ថិតនៅទីក្រុងវីតិនប៊ើកប្រទេសអាល្លឺម៉ង់ចាប់តាំងពីរយៈពេលនោះមកសាសនាគ្រីស្ទមានការធ្វើកំណែទម្រង់ផ្ទៃក្នុងយ៉ាងខ្លាំងការកែទម្រង់សាសនាគ្រីស្ទមានពាក្យបច្ចេកទេសមួយសម្រាប់ប្រើនៅក្នុងចំណោមគ្រីស្ទបរិស័ទពាក្យនោះគេហៅថា ការធ្វើបដិរូបកម្មសាសនាហើយអ្នកខ្លះទៀតហៅថាការធ្វើបដិវត្តសាសនាពាក្យនេះមានន័យថាការកែទម្រង់ផ្ទៃក្នុងសាសនាគ្រីស្ទការកែទម្រង់នោះញ៉ាងឲ្យមានការបដិសន្ធិចលនាបេសកកម្មកើតឡើងនៅក្នុងក្រុមជំនុំបណ្ដាលឲ្យក្រុមជំនុំប្រូតេស្តង់ចាត់បញ្ជូនបេសកជនជាច្រើនសែនច្រើនលាននាក់ចេញពីប្រទេសមួយទៅប្រទេសមួយដើម្បីធ្វើការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ សូមយើងពិចារណាទំនាក់ទំនងស្ថានភាពរបស់ក្រុមជំនុំសាដេសទៅនឹងចលនាក្រុមជំនុំប្រូតេស្តង់របស់គ្រីស្ទបរិស័ទក្នុងពេលបច្ចុប្បន្នទីក្រុងសាដេសត្រូវជារាជធានីរបស់មហានគរលីឌាទីក្រុងនេះជាទីក្រុងចាស់ជាងគេបង្អស់ព្រមទាំងត្រូវជាទីក្រុងមួយក្នុងចំណោមទីក្រុងសំខាន់នានាស្ថិតនៅឧបទ្វីបអាស៊ីចុងខាងលិចទីក្រុងសាដេសសង់នៅឆ្ងាយពីសមុទ្រលើទីខ្ពង់រាបមួយបើមើលពីជ្រលងហឺមូស ទីក្រុងនេះមានកម្ពស់យ៉ាងខ្ពស់ទៅដែតទីក្រុងនេះហ៊ុំព័ទ្ធដោយផ្ទាំងថ្មធំៗមិនអាចណាធ្វើដំណើរចូលដោយថ្មើរជើងបានដោយងាយអ្នកស្រុកនាំគ្នាលងថ្មពីទិសខាងត្បូងធ្វើជាផ្លូវចេញចូលទីក្រុងនេះទោះបីអ្នកស្រុកដាប់ថ្មធ្វើជាផ្លូវយ៉ាងណាក៏ដោយផ្លូវចូលទីក្រុងសាដេសចោតផងពិបាកធ្វើដំណើរផងគ្រូអធិប្បាយពីររូបបានធ្វើដំណើរទស្សនកិច្ចទៅទីក្រុងនោះលោកទាំងពីរបានខំប្រឹងប្រវ៉ា ឡើងថ្មចោតមកកន្លែងព្រោះលោកចង់ឡើងឲ្យបានទៅដល់កំពូលលោកខំប្រឹងប្រែងយ៉ាងអស់សមត្ថភាពតែមិនអាចឡើងទៅដល់កំពូលបានឡើយបន្ទាប់ពីលងថ្មធ្វើផ្លូវពីទិសខាងត្បូងរួចហើយមានមនុស្សចូលទៅតាំងទីលំនៅច្រើនឡើងច្រើនឡើងនៅក្នុងទីក្រុងសាដេសដូច្នេះបញ្ហាស្មុគស្មាញក្នុងសង្គមក៏រីកដុះដាលខ្លាំងណាស់ទន្ទឹមនឹងសកម្មភាពពាណិជ្ជកម្មក៏រីកដុះដាលខ្លាំងណាស់ដែរ ដោយសារហេតុនោះបានជាទីក្រុងនោះមិនអាចទទួលមនុស្សចូលថែមទៀតបានគេចាំបាច់ត្រូវសាងសង់ទីក្រុងតូចមួយទៀតស្ថិតនៅលើចង្កេះភ្នំទិសខាងលិចទីក្រុងដែលមានពីមុនមកនោះទីក្រុងចាស់ស្ថិតនៅលើកំពូលភ្នំដូច្នេះទីក្រុងសឺដេសមានទីក្រុងពីរសង់ជាប់គ្នាគឺទីក្រុងសឺដេសចាស់និងទីក្រុងសឺដេសថ្មីទីក្រុងនេះមានទឹកប្រើប្រាស់យ៉ាងគ្រប់គ្រាន់ត្បិតមានទន្លេមួយធំហៅថាទន្លេប៉ាទូលូសក្បែរទីក្រុងទាំងពីរនោះ ទីក្រុងសឺដេសជាទីក្រុងផលិតព្រំច្រើនជាងគេបង្អស់នៅក្នុងសកលលោកសម័យដើមមិនតែប៉ុណ្ណោះទីក្រុងនេះជាទីក្រុងមួយមានសម្បត្តិមហាចក្រលើលោកប្រាក់កាក់មានគេចាប់ផ្ដើមបង្កើតឡើងរួចហើយចាយវាយនៅទីក្រុងសឺដេសនេះតែម្ដងស្ដេចសោរីចុងក្រោយបង្អស់នៅទីក្រុងសឺដេសមានព្រះនាមថាព្រះបាទក្រូសុសស្ដេចអង្គនេះត្រូវទាហានប្រទេសគីប្រុសចាប់យកទៅធ្វើជាឈ្លើយសង្គ្រាម
ព្រះបាទក្រូស៊ូសជាមហាសេដ្ឋីមានជាងគេបង្អស់លើលោកចំណែកអ្វីៗទាំងអស់ឲ្យតែដៃស្ដេចនេះប៉ះស្ទើរខ្លាយទៅជាដុំមាសទីក្រុងសឺដេសមានអ្នកគ្រប់គ្រងច្រើនណាស់ជាអាចស្ដេចពើស៊ីមហារាជអាឡិចសាន់ឌឺមហារាជអាន់តីយ៉ូកុសហើយចុងក្រោយបង្អស់ចក្រភពរ៉ូមគ្រប់គ្រងលើក្រុងនេះតែម្ដងទីក្រុងសឺដេសត្រូវទទួលការបំពេញបំផ្លាញដោយសារការកក្រើកដីមួយយ៉ាងធំកើតឡើងក្នុងរាជព្រះបាទទីបេរីស គ្រប់គ្រងចក្រភពរ៉ូមបច្ចុប្បន្ននៅទីក្រុងសឺដេសមានអគារបាក់បែកពីរមើលទៅឃើញមានទ្រង់ទ្រាយអាចស្គាល់បានអគារទាំងពីរនោះមួយគឺព្រះវិហារថ្វាយបង្គំព្រះសៃប៊ីលីឬព្រះនាងទេពធីតាឌីអាណាអគារមួយទៀតគឺព្រះវិហារថ្វាយបង្គំព្រះអាប៉ូឡូឬព្រះអាទិត្យវិហារទាំងពីរនេះជាវិហារធំៗសេសសល់ក្នុងលោកបច្ចុប្បន្នរូបព្រះនាងទេពធីតាសៃប៊ីលី គឺជាព្រះនាងទេពធីតាឌីអាណាដែលអ្នកស្រុករស់នៅទីក្រុងអេភីសូលើកឡើងធ្វើជាទីសក្ការៈចំណែកឯទីក្រុងនានាស្ថិតនៅឆ្ងាយពីសមុទ្រព្រះនាងទេពធីតាឌីអាណាคล้ายទៅជាព្រះនាងសៃប៊ីលីអ្នកស្រុកលើករូបព្រះនាងទេពធីតាសៃប៊ីលីធ្វើជាទេពធីតាម្ចាស់ស្រុកគេយល់ថាព្រះនាងទេពធីតាសៃប៊ីលីជាព្រះច័ន្ទហើយរូបព្រះអាប៉ូឡូជាព្រះអាទិត្យរូបព្រះទាំងពីរនេះជាបងមួយប្អូនមួយ ជុំវិញការថ្វាយបង្គំព្រះនាងទេពធីតាសៃប៊ីលីនិងការថ្វាយបង្គំព្រះអាប៉ូឡូអ្នកគោរពកោតខ្លាចដល់រូបព្រះទាំងពីរនេះប្រព្រឹត្តកិរិយាអសិលធម៌យកកាមគុណជាយានសម្រាប់វិនិច្ឆ័យការបដូរផ្ដាច់របស់អ្នកថ្វាយបង្គំរូបព្រះរបស់គេការប្រព្រឹត្តបែបនេះត្រូវអ្នកថ្វាយបង្គំព្រះនាងទេពធីតាឌីអាណានៅទីក្រុងអេភីសូប្រព្រឹត្តដូចគ្នាដែរ ក្លងមកបុរាណវិទូបានធ្វើការសិក្សាស្រាវជ្រាវដោយជីកទីក្រុងសាដេសយ៉ាងផុសផុលការជីកស្រាវជ្រាវរករកនោះគេរកឃើញមានពហុកិឡាឋានមួយហើយនឹងវិហារគេប្រើសម្រាប់ថ្វាយបង្គំព្រះមួយកន្លែងមិនតែប៉ុណ្ណោះគេជីករកឃើញផ្លូវដ៏ធំសាងសង់ឡើងដោយរាជការរ៉ូមនៅតាមផ្លូវនោះហើយដែលនៅក្នុងសតវត្សទី1សិវពលធ្វើដំណើរឆ្លងកាត់ចុះឡើងក្នុងឧបទ្វីបអាស៊ីចុងខាងលិចដើម្បីបំរើព្រះអម្ចាស់យេស៊ូវគ្រីស្ទ វិមានជំពូក3ខ១ចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងសាដេសថាព្រះដ៏មានព្រះវិញ្ញាណទាំង7និងផ្កាយទាំង7ទ្រង់មានបន្ទូលសេចក្តីទាំងនេះថាអញស្គាល់ការដែលឯងប្រព្រឹត្តហើយគឺដែលឯងមានឈ្មោះថារស់តែស្លាប់ទេព្រះដ៏មានព្រះវិញ្ញាណទាំង7និងផ្កាយទាំង7ទ្រង់មានបន្ទូលសេចក្តីទាំងនេះថាព្រះអម្ចាស់យេស៊ូវបើកសម្ដែងអង្គទ្រង់ ឲ្យក្រុមជំនុំនៅទីក្រុងសាដេសឃើញថាទ្រង់ជាព្រះម្អងដែលមានព្រះវិញ្ញាណទាំង7ឯព្រះវិញ្ញាណទាំង7នោះគឺព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គដែលទ្រង់ផ្ទាល់បញ្ជូនឲ្យមកធ្វើការជាមួយមនុស្សជាតិក្នុងលោកដើម្បីឲ្យគេស្គាល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទដោយបានជម្រាបជូនរួចមកហើយថាក្រុមជំនុំសាដេសជានិមិត្តរូបនៃក្រុមជំនុំប្រូតេស្តង់ទាំងមូលលោកអ្នកបងប្អូនអើយក្រុមជំនុំសពថ្ងៃត្រូវការព្រះវិញ
ខ្លីៗដើម្បីជួយឲ្យគ្រីស្ទបរិស័ទមានការលូតលាស់ទេមេរៀនខ្លីៗសិក្ខាសាលាសន្និសិទវគ្គវែងវគ្គខ្លីមិនអាចជួយដោះស្រាយបញ្ហាគ្រីស្ទបរិស័ទបានឡើយដើម្បីជួយដោះស្រាយបញ្ហាដែលកើតមានឡើងយ៉ាងចាក់ស្រេះក្នុងក្រុមជំនុំអ្នកជឿត្រូវការព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ជួយឧបត្ថម្ភជ្រោមជ្រែងជីវិតបុគ្គលម្នាក់ៗដែលរាប់ថាជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទក្រុមជំនុំប្រូតេស្តង់ត្រូវការព្រះវិញ្ញាណបរិសុទ្ធព្រះអង្គជួយឧបត្ថម្ភជ្រោមជ្រែងទើបក្រុមជំនុំនេះមានជីវិតរស់រវើកបន្ទាប់ពីយប់ងងឹតក្នុងយុគងងឹតអន្ធការព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់នៅតែបំពេញកាតព្វកិច្ចរបស់ទ្រង់ក្នុងលោកព្រះអង្គធ្វើការនៅក្នុងចិត្តរបស់បាវបំរើព្រះអង្គឧទាហរណ៍ដូចជាលោក Martin Luther លោក John Calvin លោក John Knox ហើយនិងសង្ឃបរិសុទ្ធរបស់ព្រះអង្គជាច្រើនរយរូបទៀតអញស្គាល់ការដែលឯងប្រព្រឹត្តហើយឃ្លានេះជាព្រះបន្ទូលសរសើរចំពោះពួកជំនុំនៅទីក្រុង Sardis ការដែលពួកជំនុំនៅទីក្រុង Sardis បានប្រព្រឹត្តគឺការធ្វើបដិរូបកម្មសាសនាឬការកែតម្រង់សាសនាគ្រីស្ទពីផ្ទៃក្នុងចលនាបដិរូបកម្មសាសនាគ្រីស្ទនាំមកនូវការយល់ដឹងកាន់តែច្រើនឡើងនៅគូលទ្ធិមួយចំនួនដូចជាគូលទ្ធិស្ដីពីយុទ្ធកម្មដោយជំនឿនិងគូលទ្ធិជំនឿបង្កើតផលផ្លែជាការប្រព្រឹត្តល្អជាដើមគឺដែលឯងមានឈ្មោះថារស់តែឯងស្លាប់ទេក្នុងលក្ខណៈទូទៅក្រុមជំនុំប្រូតេស្តង់ច្រើនយល់ខ្លួនឯងថាខ្លួនឯងរស់តាមពិតរស់ដោយស្លាប់
សប្តាហ៍ក្រុមជំនុំប្រូតេស្តង់ភាគច្រើនក៏ឡងមកច្រើនធ្វើតាមតតគ្នាយើងឃើញក្រុមជំនុំប្រូតេស្តង់ចេះតែមានការរីកចម្រើនជានិច្ចប៉ុន្តែមូលហេតុនៃការរីកចម្រើនខ្លះក៏រីកចម្រើនតាមបំណងផតិរបស់ព្រះជាម្ចាស់ខ្លះក៏រីកចម្រើនដោយសារកម្លាំងសាច់ឈាមសុទ្ធសាធនៅថ្ងៃអាទិត្យយើងតែងឃើញជននិជនចូលមកក្រាបថ្វាយបង្គំព្រះជាម្ចាស់នៅក្នុងព្រះវិហារចំណែកឯការជួបជុំគ្នាពាក់កណ្ដាលសប្តាហ៍យើងហាក់ដូចជាមិនសូវឃើញក្រុមជំនុំជួបជុំគ្នាឲ្យបានផុសផុលដើម្បីសិក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានស៊ីជម្រៅដូច្នេះហើយបានជាព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលចំពោះក្រុមជំនុំនៅទីក្រុងសាដេស្ថាគឺដែលឯងមានឈ្មោះថារស់តែឯងស្លាប់ទេព្រះបន្ទូលក្នុងគ្លានេះជាស្ដីបន្ទោសគួរឲ្យភ័យខ្លាចដែលព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលទៅកាន់ក្រុមជំនុំប្រូតេស្តង់ក្នុងពេលបច្ចុប្បន្នមែនហើយចលនាកែតម្រង់សាសនាផ្ទៃក្នុងរបស់គ្រីស្ទបស័តនាំមកនៅសេចក្តីពិតខ្លះខ្លះប៉ុន្តែយើងត្រូវទទួលស្គាល់ជាឧឡារឹកថាចលនានេះមិនអាចនាំមកនៅសេចក្តីពិតទាំងអស់បានទេឧទាហរណ៍ដូចជាគោលលទ្ធិអវសានសាសនិងបទតំនីជាដើមកំពុងមានការលូតលាស់ក្នុងពេលថ្មីថ្មីនេះពលគឺជាប្រមាណជិត1សតវត្សនេះប៉ុណ្ណោះកូពីវិណាចពុក3ខ2ចូលប្រងប្រយ័ត្នហើយចម្រើនកម្លាំងដល់អ្វីអ្វីដែលនៅសល់ដែលរៀបនឹងស្លាប់នោះដែរត្បិតអញមានបានឃើញការដែលឯងប្រព្រឹត្តនោះជាពេញខ្នាតនៅចំពោះព្រះនៃអញទេខខាងលើជាស្ដីបន្ទោសមួយទៀតព្រះអម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលទៅកាន់ពួកជំនុំព្រះអង្គនៅទីក្រុងសាដេសដូចបានជម្រាបជូនជារឿយរឿយរួចមកហើយថាទីក្រុងសាដេសស្ថិតនៅលើកំពូលភ្នំទីក្រុងនេះមានផ្លូវទៅមួយគត់ចូលទៅក្នុងទីក្រុងគឺច្រកចូលពីទិសខាងត្បូងដូច្នេះទីក្រុងនេះជាទីក្រុងងាយការពារជាទីបំផុតមិនងាយសត្រូវចូលយាយីបានដើម្បីការពារទីក្រុងសាដេសអញ្ញាធរត្រូវដាក់ពង្រាយអ្នកយាមល្បាតតែមួយកន្លែងគត់ប៉ុណ្ណោះប៉ុន្តែទោះស្ថានភាពនៅទីក្រុងសាដេសស្រួលការពារយ៉ាងដូច្នោះក៏ដោយប្រវត្តិសាស្ត្រសកលលោកបានឲ្យយើងដឹងថាទីក្រុងនេះធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់សត្រូវចំនួន2ដងហើយអ្វីបានជាសត្រូវអាចយកជ័យជំនះលើទីក្រុងដ៏ពិបាកក្នុងការយកជ័យជំនះបានពីព្រោះអ្នកយាមល្បាតនាំគ្នាដេកយាមនៅឆ្នាំ549មុនគ្រិស្តសករាជទីហ៊ានសាសមេឌៀននៃប្រទេសគីប្រុសបានរំលំប៉មចាំយាមរួចហើយបំផ្លាញទីក្រុងនោះស្ទើរអស់ខ្ទេចខ្ទីក្រោយមកទៀតនៅឆ្នាំ218មុនគ្រិស្តសករាជមហារាជអន្តីយូកុសវីរំលំទីក្រុងសាដេសបានពីប្រទេសហ៊ានរបស់ស្ដេចអង្គនេះនាំគ្នាលូតរំលងកំផែងការពារកំពុងពួកអ្នកយាមទ្វេសប្រហែសដូច្នេះហើយបានជាព្រះអម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលទៅកាន់ពួកជំនុំនៅទីក្រុងសាដេសថាត្រូវភ្ញាក់ដឹងខ្លួនហើយចាំយាមជានិច្ចទីក្រុងសាដេសជាទីក្រុងមិនងាយខ្មាំងសត្រូវណាវាយកបានដោយងាយងាយនោះឡើយប៉ុន្តែទោះជាយ៉ាងនោះក្តីសត្រូវអាចចាប់យកទីក្រុងសាដេសបានចំនួន2ដងដោយសារអ្នកការពារនាំគ្នាដេកយាមដូច្នេះព្រះអម្ចាស់យេស៊ូវមានបន្ទូលទៅកាន់ក្រុមជំនុំនៅទីក្រុងសាដេសថាកុំឲ្យដេកទ្រមុខឲ្យសោះចលនាក្រុមជំនុំប្រូតេស្តង់កំពុងធ្វើដំណើរឃ្លាតចាកឆ្ងាយពីព្រះអម្ចាស់យេស៊ូវគ្រីស្ទបន្តិចម្ដងបន្តិចម្ដងគេនាំគ្នាកសាងប្រព័ន្ធដឹកនាំក្រុមជំនុំហើយគេនាំគ្នាខំបំពេញការងារបម្រើព្រះអម្ចាស់យេស៊ូវដោយមានបំណងចង់ឲ្យទ្រង់ឆាប់យាងមកលោកអ្នកបងប្អូនអើយវេលាព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងមកលើកក្រុមជំនុំរបស់ព្រះអង្គថិតនៅមិនឆ្ងាយប៉ុន្មានទេព្រះអង្គអាចយាងមកក្នុងពេលបន្តិចទៀតឬមួយអាចយាងមកថ្ងៃស្អែកតាមបំណងផតិរបស់ទ្រង់ប៉ុន្តែសូមលោកអ្នកមេត្តាកុំឲ្យហ៊ានពោលថាខ្ញុំនិយាយថាព្រះអម្ចាស់យេស៊ូវយាងមកថ្ងៃស្អែកពីព្រោះខ្ញុំមិនដឹងពីដំណើរនោះទាល់តែសោះតែម្ដងព្រះអង្គពិតជាយាងមកត្រង់ថ្ងៃស្អែកខានស្អែកខែនេះខែក្រោយឆ្នាំក្រោយ100ឆ្នាំ1000ឆ្នាំទៅមុខទៀតក៏ខ្ញុំមិនដឹងប៉ុន្តែព្រះអម្ចាស់យេស៊ូវគ្រីស្ទប្រកាសជាយាងមកមែនយើងចាំបាច់ត្រូវមានការសង្ឃឹមទៅលើព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងត្រឡប់មកលើក្រុមជំនុំរបស់ទ្រង់អ្នកស្រុករស់នៅទីក្រុងសាដេសមិនបានដឹងពីពេលវេលាដែលពួកសត្រូវចូលមកទេរីឯយើងជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រប់រូបក៏មិនដឹងថាពេលណាព្រះអម្ចាស់យេស៊ូវយាងមកដែរយើងជាមនុស្សលោកគ្មានផ្លូវណាគ្មានមធ្យោបាយណាអាចដឹងពីតណ្ហានេះបានតរទៅសោះ
ដូច្នេះដោយសារការយាងត្រឡប់មកវិញនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទដើម្បីលើកក្រុមជំនុំរបស់ព្រះអង្គចេញពីលោកនេះអាចកើតឡើងក្នុងថេរវិរៈដ៏ខ្លីខាងមុខក្រុមជំនុំត្រូវមានការប្រុងប្រយ័ត្នជានិច្ចឯថ្ងៃខែពេលវេលាម៉ោងមិនអាចកំណត់បានទេប៉ុន្តែទោះបីយើងមិនអាចកំណត់ពេលវេលាបានយ៉ាងដូច្នោះក៏ដោយក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទចាំបាច់ត្រូវតែធ្វើការប្រុងប្រយ័ត្នជានិច្ចត្បិតត្រង់ច្បាស់ជាយាងមកមែនគម្ពីរទីតូសខ្សែទី2ជំពូក13ចែងថាទាំងរងចាំសេចក្តីសង្ឃឹមដ៏មានពរគឺឲ្យបានឃើញដំណើរលេចមកនៃសេរីល្អរបស់ព្រះដ៏ជាធំនិងព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះនៃយើងបើមានបុគ្គលណាហ៊ានជម្រាបលោកអ្នកថាព្រះអម្ចាស់យេស៊ូវយាងមកថ្ងៃនេះឬថ្ងៃនោះលោកអ្នកមិនត្រូវជឿគេទេផ្ទុយទៅវិញលោកអ្នកត្រូវជ្រាបឲ្យបានច្បាស់ថាព្រះអង្គអាចយាងមករៀងរាល់វិនាទីក្នុងពេលខាងមុខព្រះអម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលទៅកាន់ពួកជំនុំប្រូតេស្តង់ទាំងអស់ថាគេត្រូវធ្វើការប្រុងប្រយ័ត្នជានិច្ចក្រែងលោព្រះអម្ចាស់ទ្រង់យាងមកត្បិតអញមិនបានឃើញការដែលឯងប្រព្រឹត្តនោះជាពេញខ្នាតនៅចំពោះព្រះនៃអញទេយើងសូមថ្លែងអំណរគុណដល់ព្រះជាម្ចាស់ចំពោះចលនាប្រូតេស្តង់ពីព្រោះគេបានផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើអាជ្ញានៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅលើគោលលទ្ធិមនុស្សលោកសុទ្ធតែជន់មានបាបហើយនិងគោលលទ្ធិយុត្តិកម្មដោយជំនឿយើងនៅមានសក្តីពិតខ្លះទៀតដែលចលនាប្រូតេស្តង់មិនទាន់អាចរកឃើញនៅឡើយបន្ទាប់ពីគ្រាធ្វើចលនាបដិរូបកម្មសាសនាក្រុមជំនុំប្រូតេស្តង់មិនទាន់ឈានដល់កម្រិតក្រុមជំនុំសម័យពួកសាវកនៅឡើយដូច្នេះចលនាក្រុមជំនុំប្រូតេស្តង់មិនទាន់ប្រព្រឹត្តបានពេញខ្នាតនៅចំពោះព្រះភ័ក្រព្រះជាម្ចាស់នៅឡើយទេវិវណ្ណជំពូក3ខ3ដូច្នេះចូលនឹកចាំដែលឯងបានទទួលហើយបានលឺជាយ៉ាងណារួចឲ្យកាន់តាមហើយប្រែចិត្តចុះបើឯងមិនចាំយាមទេនោះអញនឹងមកឲ្យឯងដូចជាចោហើយឯងនឹងមិនដឹងជាវិលាណាដែលអញមកឲ្យឯងឡើយដូច្នេះចូលនឹកចាំដែលឯងបានទទួលហើយបានលឺជាយ៉ាងណារួចឲ្យកាន់តាមហើយប្រែចិត្តចុះព្រះបន្ទូលរបស់ព្រះអម្ចាស់យេស៊ូវចំពោះក្រុមជំនុំប្រូតេស្តង់ជំរុញឲ្យអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រប់រូបត្រូវប្រកាន់យ៉ាងខ្ជាប់ទៅលើសេចក្តីពិតទាំងឡាយស្តីពីព្រះអម្ចាស់យេស៊ូវគ្រីស្ទពីព្រោះគេហៀបនឹងដាច់ខ្យល់ស្លាប់ហើយសេចក្តីពិតទាំងបាមានដែលបានរកឃើញសម័យក្រុមជំនុំធ្វើចលនាបដិរូបកម្មសាសនាសប្តាហ៍នេះកំពុងបាត់បង់សាបរលាបបន្តិចម្ដងជាបណ្ដើរបណ្ដើរឧទាហរណ៍ដូចជាក្រុមជំនុំសប្តាហ៍កំពុងបាត់បង់នៅការគោរពអាជ្ញានៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ចំពោះជីវិតអ្នកជឿម្នាក់ចំណែកឯការទទួលស្គាល់ថាមនុស្សលោកប្រព្រឹត្តអំពើបាបទាំងស្រុងក៏ក្រុមជំនុំប្រូតេស្តង់សព្វថ្ងៃកំពុងសាបរលាបដែរផ្ទុយពីជឿថាមនុស្សលោកបានប្រព្រឹត្តអំពើបាបទាំងស្រុងគេយល់ថាមនុស្សលោកអាចក្លាយមកជាបុគ្គលល្អវិញបើប្រព្រឹត្តតាមច្បាប់ទម្លាប់ប្រពៃណីឬកាន់តាមរបៀបរបបណាមួយដើម្បីរស់នៅជាគ្រីស្ទបរិសុទ្ធលើសពីនោះទៅទៀតគោលលទ្ធិយុត្តិកម្មដោយជំនឿក៏ត្រូវក្រុមជំនុំប្រូតេស្តង់កំពុងបោះបង់ចោលជាបណ្ដើរដែរផ្ទុយទៅវិញគេខំបង្កើតច្បាប់បង្កើតទម្លាប់នានាមកជំនួសការទទួលបានក្តីសង្គ្រោះនិងរក្សាសេចក្តីសង្គ្រោះដោយសារព្រះគុណរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទតែម្យ៉ាងប៉ុណ្ណោះសេចក្តីរៀបរាប់ទាំងបាមានខាងលើជាភិនភាកនៅក្រុមជំនុំប្រូតេស្តង់ក្នុងពេលបច្ចុប្បន្នក្រុមជំនុំនេះកំពុងដើរឃ្លាតចាកឆ្ងាយពីគោលដៅដើមហើយបើឯងមិនចាំយាមទេនោះអញនឹងមកឲ្យឯងដូចជាចោហើយឯងនឹងមិនដឹងជាវេលាណាដែលអញមកឲ្យឯងឡើយដូចបានជម្រាបជារឿយៗរួចមកហើយថាទីក្រុងសាដេសង់នៅលើកំពូលភ្នំដើម្បីធ្វើដំណើរចូលទៅទីក្រុងនោះគឺគ្មានផ្លូវណាចូលក្រៅពីច្រកតែមួយគត់ពីទិសខាងត្បូងក្នុងរយៈពេល2000ឆ្នាំកន្លងទៅមានការហូរច្រោះដីយ៉ាងខ្លាំងនៅក្នុងប្រទេសទូគីពិសេសម៉ដុំទីក្រុងសឺដេសដែលធ្លាប់មានពីដើមទីក្រុងសឺដេសនៅសម័យសាវកពលនិងសាវកយូហានរូនៅផ្លូវចូលទីក្រុងសឺដេសមានការលំបាកខ្លាំងជាងសពថ្ងៃទោះបីផ្លូវចូលទីក្រុងនោះមានការលំបាកយ៉ាងណាក៏ដោយសត្រូវបានធ្វើការវាយប្រហារ2ដងទៅលើទីក្រុងដ៏លំបាកធ្វើដំណើរចូលនោះអ្នករស់នៅទីក្រុងសឺដេសមានសេចក្តីអាម៉ាស់ជាខ្លាំងដោយសារពួកអ្នកយាមល្បាតនាំគ្នាយាមដេកដូច្នេះព្រះអម្ចាស់យេស៊ូវមានបន្ទូលទៅកាន់ក្រុមជំនុំនៅទីក្រុងសឺដេសថាកុំឲ្យនាំគ្នាដេកចូលងើបឡើងហើយប្រុងប្រយ័ត្នព្រះអម្ចាស់យេស៊ូវគ្រីស្ទអាចយាងមកលើក្រុមជំនុំរបស់ព្រះអង្គរៀងរាល់វិនាទី
ពួកអ្នកស្រុករស់នៅទីក្រុងសឺដេសមិនបានដឹងថាពេលណាពួកសត្រូវចូលមកឯក្រុមជំនុំរបស់ព្រះអង្គក៏មិនបានដឹងថាពេលណាព្រះអង្គម្ចាស់យេស៊ូវយាងមកលើក្រុមជំនុំរបស់ព្រះអង្គដែរវិវរណៈជំពូក3ខ4ប៉ុន្តែនៅក្រុងសឺដេសឯងក៏មានអ្នកខ្លះដែលមិនបានធ្វើសម្លៀកបំពាក់ខ្លួនស្មោកគ្រូដែរអ្នកទាំងនោះនឹងស្លៀកពាក់សដើរជាមួយនឹងអញត្បិតគេបានគួហើយព្រះជាម្ចាស់មិនដែលរាប់សាសអ៊ីស្រាអែលក្នុងនគរទាំងមូលថាជារាជរបស់ព្រះអង្គទាល់តែសោះនៅក្នុងចំណោមជនជាតិអ៊ីស្រាអែលមានសាសអ៊ីស្រាអែលខ្លះជាអ៊ីស្រាអែលពិតប្រាកដរបស់ព្រះជាម្ចាស់អ៊ីស្រាអែលពិតប្រាកដរបស់ព្រះជាម្ចាស់គឺជាឯកតបុគ្គលគ្រីស្ទបរិស័ទរូបណាដែលជឿព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាអង្គសង្គ្រោះចំណែកនៅក្នុងក្រុមជំនុំក៏ដូចគ្នានៅក្នុងក្រុមជំនុំទាំងមូលមិនមែនឲ្យតែអ្នកណាចូលថ្វាយបង្គំព្រះជាម្ចាស់នៅព្រះវិហារសុទ្ធតែជារាជរបស់ព្រះជាម្ចាស់ទេនៅក្នុងក្រុមជំនុំមានមនុស្សខ្លះប៉ុណ្ណោះជាកូនរបស់ព្រះជាម្ចាស់ពិតប្រាកដគម្ពីរលូកាជំពូក12ខ32ព្រះម្ចាស់យេស៊ូវបានហៅក្រុមជំនុំរបស់ព្រះអង្គថាកុំឲ្យខ្លាចហ្វូងតូចអើយពីព្រោះព្រះវរបិតានៃអ្នករាល់គ្នាទ្រង់សពហើយទេនឹងប្រទាននគរមកអ្នករាល់គ្នាពិតនៅក្នុងចំណោមក្រុមជំនុំប្រូតេស្តង់មិនមែនទាំងអស់គ្នាសុទ្ធតែជាអ្នកបានទទួលក្តីសង្គ្រោះពីព្រះម្ចាស់យេស៊ូវក៏ទេដែរនៅក្នុងចំណោមក្រុមជំនុំប្រូតេស្តង់មានពួកបរិសុទ្ធដែលឆ្លងព្រះបន្ទូលរបស់ព្រះជាម្ចាស់មានភក្តីភាពចំពោះព្រះអង្គហើយហ៊ានប្រកាន់ជំហរយ៉ាងខ្ជាប់ខ្ជួនតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្នកទាំងនោះមិនបណ្តោយខ្លួនឲ្យប្រឡាក់ប្រឡូសដោយអំពើបាបហើយក៏មិនបានប្រព្រឹត្តសកម្មភាពអ្វីមួយដែលសាច់ឈាមទាញនាំឲ្យគេធ្វើដែរចលនាប្រូតេស្តង់បង្កើតឲ្យមានបាវបំរើព្រះជាម្ចាស់ល្អល្អជាច្រើនខ្ញុំនឹងជម្រាបជូនពីលោកទាំងនោះខ្លះៗតែខ្ញុំច្បាស់ជាមិនបានរៀបរាប់ឈ្មោះលោកទាំងអស់ទេនៅក្នុងចំណោមអ្នកដឹកនាំធំធំក្នុងចលនាប្រូតេស្តង់មានលោក Martin Luther លោក John Calvin និងមិត្តភ័ក្តិរបស់លោកជាដើមនៅក្នុងប្រទេស Scotland មានបាវបំរើព្រះអង្គមួយរូបស្រឡាញ់ព្រះអង្គយ៉ាងបដូផ្ដាច់ហើយហ៊ានពុះពៀប្រកាន់ជំហររបស់លោកចំពោះព្រះអង្គម្ចាស់ព្រះយេស៊ូវគឺលោក John Knox ក្រោយមកទៀតលោក John Bunyan ជាអ្នកដឹកនាំកំពូលក្នុងនិកាយ Baptist លោកបានសរសេរសភៅរឿងមួយមានចំណងជើងថាដំណើរជនពនីចសភៅមួយក្បាលនោះចែងពីដំណើររបស់លោកផ្ទាល់ដែលបានដើរជាមួយនឹងព្រះជាម្ចាស់ចាប់តាំងពីថ្ងៃព្រះអង្គម្ចាស់យេស៊ូវផ្ដល់ក្តីសង្គ្រោះដល់លោកនៅក្នុងប្រទេសអង់គ្លេសមានបាវបំរើព្រះអង្គមួយរូបនាមលោក John Wesley លោក John Wesley ជាស្ថាបនិកនិកាយ Methodist ព្រះជាម្ចាស់ផ្ដល់ក្តីសង្គ្រោះដល់បុគ្គលរូបនេះរួចហើយព្រះអង្គប្រើលោក John Wesley ដើម្បីស្រោចស្រង់ប្រទេសអង់គ្លេសមិនឲ្យធ្លាក់ចូលទៅក្នុងភ្លើងសង្គ្រាម Civil ជាណៃប្រទេសបារាំងវិញគ្មានអ្នកដឹកនាំគ្រីស្ទបរិស័ទណាជួយជ្រោមជ្រែងបានជាប្រទេសនេះធ្លាក់ចូលទៅក្នុងចលនាសង្គ្រាម Civil រួចហើយប្រទេសនេះធ្លាក់ទុនខ្សោយមកទល់ពេលសពថ្ងៃលោក John Wesley ជាវីរបុរសរបស់ប្រទេសអង់គ្លេសក្នុងនាមលោកជាបាវបំរើព្រះអង្គមួយរូបលោកបានជួយប្រទេសអង់គ្លេសខ្លាំងជាងបុគ្គលណាណាទាំងអស់ដែលធ្លាប់ជួយស្រោចស្រង់ប្រទេសនេះក្រោយមកទៀតមានបាវបំរើព្រះអង្គមួយរូបទៀតលោក John Moffat យល់ព្រមចេញទៅបំរើព្រះអង្គនៅទ្វីបអាហ្វ្រិកនៅក្នុងពេលដដែលនោះលោក David Livingstone បានបើកទ្វីបអាហ្វ្រិកទាំងមូលឲ្យចូលរួមក្នុងចលនាមហាបញ្ជារបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទពំនាំព្រះបន្ទូលទៅដល់មនុស្សលោករស់នៅទីចុងកាត់មាត់ញោកឬសកលលោកទាំងមូលរីឯលោក William Carey ជាវីរបុរសមួយរូបនាំព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅដល់ឧបទ្វីបឥណ្ឌាបន្ទាប់មកទៀតបុរសម្នាក់ឈ្មោះលោក Henry Martin ដើរតាមលំអានដានរបស់លោក William Carey ចុងក្រោយបងអស់មានបាវបំរើព្រះអង្គមួយរូបទៀតលោក Titus Coan នាំព្រះបន្ទូលរបស់ព្រះជាម្ចាស់បណ្ដាលឲ្យកោះ Hawaii ទាំងមូលប្រែចិត្តទទួលជឿព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទាំងស្រុងនៅក្នុងចំណោមក្រុមជំនុំប្រូតេស្តង់មានអ្នកជឿព្រះអង្គមិនព្រមធ្វើឲ្យខ្លួនស្មោកគ្រោកដោយអំពើបាបដោយប្រកាន់ខ្ជាប់តាមសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់បច្ចុប្បន្ននៅក្នុងចំណោមប្រូតេស្តង់មានបុគ្គលប្រភេទនោះរស់នៅសពថ្ងៃនេះដែរប៉ុន្តែខ្ញុំមិនហ៊ាននិយាយពីឈ្មោះនាមរបស់លោកទាំងនោះទេពីព្រោះខ្ញុំខ្លាចនិយាយខ្លះមិនបាននិយាយខ្លះចលនាក្រុមជំនុំប្រូតេស្តង់ពិតជាបានបង្កើតមនុស្សជាច្រើនល្អល្អសម្រាប់ព្រះជាម្ចាស់មែនក្រុមជំនុំរ៉ូម៉ាំងក៏បានបង្កើតមនុស្សល្អយ៉ាងច្រើននៅក្នុងយុគខ្មៅងងឹតដែរប៉ុន្តែប្រព័ន្ធគ្រប់គ្រងរបស់ក្រុមជំនុំរ៉ូម៉ាំង
មានកន្លែងជាច្រើនគួរបន្ទោសបានមិនតែប៉ុណ្ណោះប្រព័ន្ធគ្រប់គ្រងក្នុងចលនាប្រូតេស្តង់ក៏មានកន្លែងគួរបន្ទោសបានដូចគ្នាដែរគណៈក្រុមជំនុំណាមួយលើកនិកាយធំហ៊ូហេតុខ្លាំងពេកក្រុមជំនុំនោះកំពុងដើរឃ្លាតចាកពីជំនឿនិងខ្លឹមសារដើមនៃក្រុមជំនុំប្រូតេស្តង់ហើយនៅគ្រាអនាគតនិកាយនិងប្រព័ន្ធក្រុមជំនុំជាភ្នាក់ងារនាំឲ្យក្រុមជំនុំប្រព្រឹត្តប្រឆាំងសេចក្តីពិតសេចក្តីពិតកំពូលនៃជំនឿរបស់គ្រីស្ទបរិស័ទគឺព្រះអម្ចាស់យេស៊ូវគ្រីស្ទឥឡូវនេះយើងស្លេះការសិក្សាកាន់ព្រះគម្ពីរវិវរណៈត្រឹមនេះសិនចុះតម្រង់យើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរជាធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្នាបើលោកអ្នកពិតជាដើរជាមួយនឹងព្រះជាម្ចាស់មែនលោកអ្នកពិតជាប្រទះនឹងព្រះអម្ចាស់យេស៊ូវជាមិនខាន